អ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូនធំទីធំទៅក្បែរទីក្រុងមូស្គូដែលបណ្ដាលឲ្យមានអ្នកស្លាប់និងរងរបួសយោងតាមកាសែត The Wall Street Journal នៅពេញមួយយប់ថ្ងៃទី10ខែកញ្ញារលកនៃការវាយប្រហារដោយយន្តហោះគ្មានលោកបើករបស់អ៊ុយក្រែនបានវាយប្រហារទៅក្នុងប្រទេសរុស្ស៊ីរួមទាំងរដ្ឋធានីរបស់រុស្ស៊ីគឺទីក្រុងមូស្គូដែលបណ្ដាលឲ្យស្ត្រីម្នាក់បានស្លាប់និង6អ្នកផ្សេងទៀតបានរងរបួសនិងនាំទៅដល់ការបិទជាបណ្ដោះអាសន្ននៅអាកាសយានដ្ឋានចំនួន3របស់ទីក្រុងមូស្គូនេះគឺជាការវាយប្រហារដោយដ្រូនដ៏ធំបំផុតមួយទៅលើរុស្ស៊ីចាប់តាំងពីសង្គ្រាមជាមួយអ៊ុយក្រែនបានចាប់ផ្ដើមទន្ទឹមនឹងនេះសហរដ្ឋអាមេរិកបានប្រកាសថាខ្លួននឹងដាក់ទណ្ឌកម្មទៅលើប្រទេសអ៊ីរ៉ង់ដែលជាផលវិបាកឆ្លើយតបទៅនឹងការផ្គត់ផ្គង់ដល់ប្រទេសរុស្ស៊ីនៅកំជ្រិចផ្លោងដោយបានប្រមាណថាសពាវុធដែលទៅនឹងបញ្ជូននេះទំនងជានឹងត្រូវប្រើប្រាស់វាយប្រហារទៅលើប្រទេសអ៊ុយក្រែននៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះយោងតាមក្រសួងការពារជាតិរុស្ស៊ីយន្តហោះគ្មានលោកបើកចំនួន144គ្រឿងត្រូវបានបាញ់ទម្លាក់កាលពីថ្ងៃគីដែលពាក់កណ្ដាលនៃយន្តហោះទាំងនេះបានហោះសំដៅទៅកាន់តំបន់ព្រំដែនភាគខាងលិចនៃទីក្រុងព្រីយ៉ានដោយនៅសេសល់បានបញ្ជូនបន្តទៅពេះពេញទីក្រុងមូស្គូនិងតំបន់ខើដែលកងកម្លាំងអ៊ុយក្រែនបានធ្វើការលុកលុយកាលពីប៉ុន្មានសប្តាហ៍ថ្មីៗនេះអ៊ុយក្រែនមិនទាន់បានធ្វើការអត្ថាធិប្បាយនៅឡើយទេទៅលើការវាយប្រហារកាលពីថ្ងៃគីដែលជាផ្នែកមួយនៃការកើនឡើងជាបន្តបន្ទាប់នៃការវាយប្រហារដោយយន្តហោះគ្មានលោកបើកដែលពាក់ព័ន្ធនឹងការវាយលុកទៅលើមូលដ្ឋានទ័ពអាកាសរោងចក្រចម្រាញ់ប្រេងនិងឃ្លាំងក្របរំសេវនៅជ្រៅក្នុងប្រទេសរុស្ស៊ីការវាយប្រហារទាំងនេះបានកើតឡើងនៅពេលដែលរុស្ស៊ីបានបង្កើនការវាយប្រហារដោយមីស៊ីលទៅលើទីក្រុងនានានិងហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនដែលបណ្ដាលឲ្យជនស៊ីវិលបានស្លាប់បាត់បង់ជីវិតជាច្រើននាក់មុនពេលដែលក្រុងធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងគៀវប្រទេសអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាតនីភ្លីកិនបានបញ្ជាក់ថាមីស៊ីលរយៈចម្ងាយខ្លីដែលផ្ដល់ដោយអ៊ីរ៉ង់បានផ្ដល់ឲ្យរុស្ស៊ីនៅភាពបត់បែនបន្ថែមទៀតក្នុងការជ្រើសរើសវាយប្រហារគោលដៅរបស់ខ្លួនទៅក្នុងប្រទេសអ៊ុយក្រែនជាមួយនឹងកម្ជ្រួចថ្មីទាំងនេះអាចផ្ដោតការស្តុកទុកមីស៊ីលរបស់ខ្លួនទៅលើការវាយប្រហារគោលដៅរយៈចម្ងាយឆ្ងាយដែលនៅឆ្ងាយពីជួរមុខហើយនឹងប្រើប្រាស់មីស៊ីលរបស់អ៊ីរ៉ង់សម្រាប់ការវាយប្រហាររយៈចម្ងាយជិតនៅក្នុងទឹកដីអ៊ុយក្រែនដែលនេះនឹងបង្កើនជំរឿសសម្រាប់រុស្ស៊ីសម្រាប់របៀបដែលខ្លួនធ្វើការវាយប្រហារលោកបានបន្ថែមថានៅពេលនេះបុគ្គលិកយោធារុស្ស៊ីរាប់សិបនាក់បានហ្វឹកហាត់នៅក្នុងប្រទេសអ៊ីរ៉ង់ដើម្បីដំណើរការប្រព័ន្ធមីស៊ីលផ្លោងរយៈចម្ងាយជិត FAT-360 ហើយប្រព័ន្ធនេះដែលមានចម្ងាយអតិបរមា120គីឡូម៉ែត្រដោយលើនេះគឺត្រូវបានបញ្ជូនទៅដល់ប្រទេសរុស្ស៊ីហើយរបាយការណ៍មុននេះពី The Wall Street Journal បានបង្ហាញថាមីស៊ីលផ្លោងត្រូវបានបញ្ជូនពីប្រទេសអ៊ីរ៉ង់ទៅកាន់ប្រទេសរុស្ស៊ីបើទោះបីជាអ៊ីរ៉ង់បានបដិសេធថាមិនបានផ្ទេរអាវុធទៅឲ្យប្រទេសដទៃទៀតក៏ដោយជាការឆ្លើយតបសហរដ្ឋអាមេរិកកំពុងធ្វើការសម្របសម្រួលជាមួយនឹងសម្ព័ន្ធមិត្តអឺរ៉ុបដើម្បីដាក់ទណ្ឌកម្មទៅលើអ៊ីរ៉ង់បន្ថែមទៀតអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិរបស់សេតាវីមានលោកចនកឺប៊ីបានប្រកាសការពីថ្ងៃគានេះថាទណ្ឌកម្មនេះនឹងរួមបញ្ចូលការដាក់ទណ្ឌកម្មប្រឆាំងទៅនឹងក្រុមហ៊ុនអាកាសចរអ៊ីរ៉ង់ហើយនឹងនាំមកនូវផលវិបាកផ្នែកសេដ្ឋកិច្ចសម្រាប់អ៊ីរ៉ង់ដោយសារតែការគ្រប់គ្រងរបស់ពួកគេដល់រុស្ស៊ីក្នុងការធ្វើសង្គ្រាមរំលោភទៅលើអធិបតេយ្យភាពរបស់អ៊ុយក្រែនលោកកាប៊ីបានរិះគន់ទៅលើប្រធានាធិបតីថ្មីនិងរដ្ឋមន្ត្រីការបរទេសរបស់អ៊ីរ៉ង់ដែលបាននិយាយម្ដងហើយម្ដងទៀតអំពីគោលបំណងដែលពួកគេបានអះអាងថាចង់ចូលរួមជាមួយនឹងអឺរ៉ុបនិងស្វែងរកការបន្ធូរបន្ថយទណ្ឌកម្មយោងតាមលោកកាប៊ីសកម្មភាពដូចនេះបានធ្វើឲ្យប៉ះពាល់ដល់ការបដិញ្ញាចិត្តទាំងនេះហើយនៅទីបំផុតផលប៉ះពាល់សេដ្ឋកិច្ចរបស់អ៊ីរ៉ង់នឹងធ្ងន់ធ្ងរបន្ថែមទៀតការប្រកាសនេះធ្វើឡើងតាមការសន្យារបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តកាលពីដើមឆ្នាំនេះក្នុងការដាក់ទណ្ឌកម្មរួមគ្នាប្រសិនបើអ៊ីរ៉ង់ផ្ដល់មីស៊ីលផ្លោងទៅដល់ប្រទេសរុស្ស៊ីសម្រាប់ការឈ្លានពានអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាតនីភ្លីកិនបានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបានប្រមាថទីក្រុងតេហ្រ៉ង់ជាសាធារណៈនិងជាឯកជនថាជំហានបែបនេះនឹងតំណាងឲ្យការកើនឡើងដ៏ធ្ងន់ធ្ងរមួយលោកបានបន្ថែមថាសពាវុធទីនេះនឹងបង្កើនសមត្ថភាពរបស់រុស្ស៊ីយ៉ាងខ្លាំងក្នុងការឈ្លានពានបន្តរបស់ខ្លួននាពេលថ្មីៗនេះទីក្រុងមូស្គូបានបង្កើនការទម្លាក់គ្រាប់បែកនៅពេលយប់របស់ខ្លួនដែលជារឿយៗបានសម្ដៅទៅលើតំបន់ជនស៊ីវិល
កាលពីយប់ថ្ងៃទី10ខែសីហាការប្រកាសអាសន្នបានបន្លឺឡើងនៅទូទាំងប្រទេសអ៊ុយក្រែនជាច្រើនខណៈដែលរុស្ស៊ីបានធ្វើការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមុខបើកកងទ័ពអាកាសអ៊ុយក្រែនបានរាយការណ៍ថាបានបាញ់ទម្លាក់គោលដៅចំនួន38ក្នុងចំណោម48ដែលជោគជ័យរួមទាំងគោលដៅជាច្រើននៅក្នុងទីក្រុងគៀវអ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមីទ្រីពេស្កូវបានមានប្រសាសន៍ថាការវាយប្រហារនៅពេលយប់ទៅលើតំបន់លំនៅឋានមិនអាចនិយាយថាតាតងទៅនឹងប្រតិបត្តិការយោធាបាននោះទេដោយបង្ហាញថាការវាយប្រហារទីនេះមិនមែនជាផ្នែកមួយនៃសកម្មភាពយោធានោះឡើយទោះបីជាយ៉ាងណាក៏ដោយការអ้างទីនេះគឺផ្ទុយពីការពិតជាក់ស្ដែងដែលការវាយប្រហារនាពេលយប់របស់រុស្ស៊ីទីនេះបាននឹងកំពុងបន្តកំណត់គោលដៅទៅលើតំបន់ស៊ីវិលដែលបានកើនឡើងជាបន្តបន្ទាប់ដែលផ្ទុយទៅនឹងការអ้างរបស់លោកពេស្កូវជាការឆ្លើយតបទៅនឹងការគ្រប់គ្រងរបស់អ៊ីរ៉ង់ចំពោះរុស្ស៊ីការដាក់ទណ្ឌកម្មថ្មីរួមមានការរឹតបន្តឹងទៅលើជើងហោះហើររបស់អ៊ីរ៉ង់អែទៅកាន់អឺរ៉ុបដែលបានធ្វើដំណើរជាង700ជើងហោះហើរទៅកាន់ទ្វីបនេះកាលពីឆ្នាំមុនអញ្ញាធរក៏នៅបង្កកទ្រព្យសម្បត្តិនិងដាក់បំរាមលើការធ្វើដំណើរទៅលើបកគលដែលដើរតួនាទីនៅក្នុងការសម្របសម្រួលគ្រប់គ្រងផ្នែកយោធារបស់អ៊ីរ៉ង់សម្រាប់រុស្ស៊ីនេះរាប់បញ្ចូលទាំងអ្នកពាក់ព័ន្ធនៅក្នុងខ្សែសង្វាក់ផ្គត់ផ្គង់សម្រាប់មីស៊ីលផ្លោងនិងជើងហោះគ្មានមុខបើកផងដែរកាលពីសប្តាហ៍មុនយន្តហោះគ្មានមុខបើកនឹងកាំជ្រួចមីស៊ីលបានវាយប្រហារទៅលើទីក្រុងលវីវភាគខាងលិចប្រទេសអ៊ុយក្រែនដោយបានសម្លាប់មនុស្ស7នាក់យ៉ាងសោកនាដកម្មរួមទាំងម្ដាយនិងកូន3នាក់ផងដែរសមត្ថភាពរបស់អ៊ុយក្រែនក្នុងការស្ទាក់ចាប់កាំជ្រួចមីស៊ីលនិងយន្តហោះគ្មានមុខបើកដែលមានសារធាតុផ្ទុះបាននឹងកំពុងថមថយខណៈពេលដែលការវាយប្រហាររបស់រុស្ស៊ីកាន់តែខ្លាំងហើយអ៊ុយក្រែនកំពុងប្រឈមទៅនឹងការខ្វះខាតនៃឧបករណ៍ស្ទាក់ចាប់កាលពីខែសីហាកងកម្លាំងអ៊ុយក្រែនបានបើកការវាយលុកយ៉ាងលឿនចូលទៅក្នុងតំបន់ខើសរបស់រុស្ស៊ីដែលជាការកត់សម្គាល់នៃការឈ្លានពានរបស់បរទេសជាលើកដំបូងទៅក្នុងទឹកដីរុស្ស៊ីចាប់តាំងពីសង្គ្រាមលោកលើកទី2ការលុកលុយនេះបានធ្វើឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនដោយបានដាក់ភាពតានតឹងបន្ថែមទៅលើធនធានយោធាដែលបានដាក់ពង្រាយរួចទៅហើយរបស់គាត់និងនាំទៅដល់ការជម្លៀសជនស៊ីវិល 13,000 នាក់ចេញពីទឹកដីជាង600គីឡូម៉ែត្រការ៉េនៃទឹកដីរុស្ស៊ីពីបីថ្ងៃបន្ទាប់ពីការលុកលុយនេះទីក្រុងគៀវបានឆ្លើយតបទៅនឹងការបាញ់បង្ហោះយន្តហោះគ្មានមុខបើកជាង150គ្រឿងដោយផ្ដោតទៅលើរោងចក្រចម្រាញ់ប្រេងនិងរោងចក្រថាមពលនៅទូទាំងប្រទេសរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនលោកវ្លូឌីមៀសេលេនស្គីបានបញ្ជាក់ថានេះគឺជាផ្នែកមួយនៃយុទ្ធសាស្ត្រដ៏ទូលំទូលាយដើម្បីធ្វើឲ្យសាធារណជនរុស្ស៊ីទទួលបាននូវបទពិសោធន៍សង្គ្រាមដែលស្រដៀងទៅនឹងរបៀបដែលប្រជាជនអ៊ុយក្រែនបានស៊ូទ្រាំជាមួយវាជាយូរមកហើយលោកសេលេនស្គីបានសង្កត់ធ្ងន់ថាយើងកំពុងធ្វើការដើម្បីបំផ្លាញនៅមជ្ឈបាយយោធារុស្ស៊ីមិនជាមណ្ឌលដឹកជញ្ជូននិងសមាជិកសំខាន់ៗនៃសេដ្ឋកិច្ចសង្គ្រាមរបស់ពួកគេតាមដែលអាចធ្វើទៅបានជាមួយនឹងសមត្ថភាពអាវុធដែលយើងមានដោយសារតែការរត់បន្តការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយដែលផ្គត់ផ្គង់ដោយដៃគូលោកខាងលិចអ៊ុយក្រែនបាននឹងកំពុងធ្វើឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សនៅបច្ចេកវិទ្យាដ្រូននិងមីស៊ីលរបស់ខ្លួនលោកសេលេនស្គីក៏បានអំពាវនាវជាបន្តបន្ទាប់ឲ្យសហរដ្ឋអាមេរិកដកការរឹតបន្តឹងរបស់ខ្លួននិងអនុញ្ញាតឲ្យប្រើប្រាស់មីស៊ីលដ៏មានឥទ្ធិពលដែលផលិតដោយសហរដ្ឋអាមេរិកដូចជាមីស៊ីលអាតាក់ទៅក្នុងទឹកដីរុស្ស៊ីសហរដ្ឋអាមេរិកនៅតែមានការស្ទាក់ស្ទើរក្នុងការធ្វើដូច្នេះដោយបារម្ភថាទីក្រុងមូស្គូនឹងមើលឃើញថាជាការកើនឡើងនៃសង្គ្រាមបន្ថែមទៀតនាយករដ្ឋមន្ត្រីអ៊ុយក្រែនលោកដេនីសមីហាលបានថ្លែងថាការទទួលបានសិទ្ធិប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយប្រឆាំងទៅនឹងគោលដៅយោធាក្នុងប្រទេសរុស្ស៊ីអាចជាកត្តាសម្រាប់បាននៅជ័យជំនះរបស់អ៊ុយក្រែនយោងតាមលោកស្មីហាលអ៊ុយក្រែនកំពុងចរចាយ៉ាងសកម្មជាមួយនឹងដៃគូអន្តរជាតិជារៀងរាល់ថ្ងៃដើម្បីទទួលបានការអនុញ្ញាតបែបនេះលោកបានចង្អុលបង្ហាញថាអ៊ុយក្រែនបានបង្ហាញសមត្ថភាពរបស់ខ្លួនជាមួយនឹងសពាវុធដែលខ្លួនមាននាពេលបច្ចុប្បន្នដោយបង្ហាញថាស្ទើរតែជារៀងរាល់ថ្ងៃយើងបានវាប្រហារទៅលើគោលដៅយោធានៅក្នុងទឹកដីរុស្ស៊ីយើងបានកំណត់គោលដៅតែទីតាំងយោធាសម្រាប់ប្រតិបត្តិការរយៈចម្ងាយឆ្ងាយទីនេះហើយយើងបដិញ្ញាប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយរបស់លោកកង្លិចប្រកបដោយការទទួលខុសត្រូវប្រឆាំងទៅនឹងគោលដៅយោធារុស្ស៊ី
លោកបានបន្ថែមថាគណៈពេលដែលប្រទេសមួយចំនួនបានអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេសម្រាប់ការការពារខ្លួនដៃគូសំខាន់ៗដូចជាសហរដ្ឋអាមេរិកអាល្លឺម៉ង់និងបារាំងគឺមិនទាន់បានអនុញ្ញាតជាផ្លូវការនៅឡើយនោះទេហើយការធានាបានការអនុញ្ញាតនេះគឺមានសារៈសំខាន់ខ្លាំងណាស់ដោយយើងកំពុងស្វែងរកដំណើរការជាបន្តហើយក្នុងការពិភាក្សាជាមួយនឹងនាយករដ្ឋមន្ត្រីនិងរដ្ឋាភិបាលនៃសម្ព័ន្ធមិត្តលោកខាងលិចរបស់យើងខ្ញុំបានបញ្ជាក់យ៉ាងចុះខ្ជួនថាកត្តានេះនឹងជួយពង្រឹងដល់សន្តិសុខយ៉ាងខ្លាំងនៃហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់អ៊ុយក្រែនហើយសមត្ថភាពបំផ្លិចបំផ្លាញសម្ភារៈយោធាឬសពាវុធរបស់រុស្ស៊ីសម្រាប់ការវាយប្រហារទៅលើអ៊ុយក្រែនក៏នឹងធ្វើឲ្យមានភាពប្រសើរឡើងយ៉ាងខ្លាំងនៅសវត្ថភាពសម្រាប់ប្រជាជនអ៊ុយក្រែនដែលនេះជាកត្តាសម្រេចចិត្តមួយក្នុងការយកឈ្នះទៅក្នុងសង្គ្រាមនេះនោះហើយគឺជាមូលហេតុដែលយើងកំពុងផ្តោតការយកចិត្តយ៉ាងខ្លាំងទៅលើបញ្ហានេះហើយវាគឺជាអត្ថប្រយោជន៍កម្ពុជារបស់យើងនាពេលបច្ចុប្បន្ននេះទោះបីជាយ៉ាងណាក៏ដោយដៃគូលោកខាងលិចនៅតែមានការប្រុងប្រយ័ត្នជាប្រចាំលេខាធិការមន្ទីរបញ្ចកោណលោកលុយអូស្ទីនបានបង្ហាញថារុស្ស៊ីបានផ្លាស់ប្តូរទីតាំងយន្តហោះយុទ្ធសាស្ត្ររបស់ពួកគេលើសពីរយៈចម្ងាយនៃមីស៊ីលអាតាក់ដែលផ្គត់ផ្គង់ដល់អ៊ុយក្រែនរួចទៅហើយទន្ទឹមនឹងនេះអធិការប្តីអាល្លឺម៉ង់លោក Olaf Scholz បានសម្ដែងការព្រួយបារម្ភអំពីការវាយប្រហារដ៏មានសក្តានុពលទៅលើគោលដៅនៅទីក្រុងមូស្គូដែលជាឥទ្ធិពលដល់ការសម្រេចចិត្តរបស់ទីក្រុងបេកឡាំងក្នុងការមិនផ្គត់ផ្គង់ដល់អ៊ុយក្រែននៅកំព្រួយធូរ៉ាស់រយៈចម្ងាយឆ្ងាយ។